ទិញ Medicube Sunscreen សូមមើលវីដេអូនេះឲ្យចប់សិនប្រយ័ត្នខាតលុយទៅទេអ្នកទាំងអស់គ្នាទី1 Medicube PDRN Pink Tone Up Sunscreen បងបងចង់បិទបាំងជាមួយនឹងស្នាមច្រើនមួយនេះគឺ the best តែម្ដងហើយ sunscreen នេះពេលលាបហើយមានអារម្មណ៍ថាស្បែកមុខរបស់យើងដូចលាប skin care ហើយដែរអញ្ចឹងគឺផ្ដល់សំណើមដល់ស្បែកមុខបានល្អខ្លាំងមែនទែនទាំងដែលលាប sunscreen តែមួយមុខទេ Peach Tone Up ដែលយើងមើលឃើញដូចពណ៌រាងផ្កាឈូកនេះគឺ cover ស្នាមបានក្នុងកម្រិតល្មមសាច់ស្ដើងអត់ធ្ងន់អត់ស្អិតនៅលើស្បែក Tone Up របស់គេនេះគឺមិនមែនជាលក្ខណៈ tinted sunscreen ទេពី99%នៃ pure PDRN មាន glutathione niacinamide ដែលជួយធ្វើឲ្យស្បែកមុខភ្លឺថ្លាតឹងណែននិងជួយបំបត្តិទៅលើស្នាមស្នាមមុនស្នាមជ្រីវជ្រួញការពារកម្ដៅថ្ងៃបានយ៉ាងល្អជាមួយនឹង SPF 50បូកនិង PA បូក4និយាយទៅប្រើតែ sunscreen នេះមួយដូចយើងបានលាប skin care ហើយដែរអញ្ចឹងអត់រជាមួយនឹងស្បែកមុខទេអាចប្រើប្រាស់បានគ្រប់ប្រភេទនៃស្បែកទី2 Medicube Zero Pore Moisture Sunscreen នេះគឺផ្ដល់សំណើមនិង soothing ស្បែកក្នុងពេលតែមួយមកសារតែមានផ្សំពីសារធាតុ allantoin ជួយសម្រួលការរលាកនៃស្បែក Hyaluronic acid និង panthenol មានតួនាទីក្នុងការផ្ដល់ជាតិសំណើមដល់ស្បែកបានយ៉ាងជ្រៅពង្រឹងរបាំងស្បែកជួយទប់ជាតិប្រេងបានល្អមិនធ្វើឲ្យស្ទះរន្ធញើសនោះទេ Texture lightly ស្រាលមិនស្អិតមិនធ្ងន់ងាយស្រួលលាបចូលស្បែកមុខអាចប្រើប្រាស់បានគ្រប់ប្រភេទនៃស្បែកតែម្ដងមិនថាស្បែកស្ងួតស្បែកប្រេងស្បែក sensitive និងស្បែកដែលចម្រុះការពារកម្ដៅថ្ងៃបានល្អជាមួយនឹង SPF 50បូកនិង PA បូក4អាចធ្វើការកម្មង់ទាំងពីរមុខនេះបាននៅ Soko Skin របស់ពួកយើង។